ជំរាបសួរបងបងនៅតាមបណ្ដាញសង្គមទាំងអស់គ្នាចាវិលមកជួបនាងខ្ញុំជាថ្មីទៀតហើយសម្រាប់បងបងណាដែលរកប្រភេទ Super Vit B12 បងបងនិយាយរួមទៅគឺនៅមានក្នុងស្តុកណាមួយមួយណាហើយផលិតផលនេះមិនមែនផលិតផលផ្ទះលេខ2ទេនិយាយរួមទៅរបស់ក្រុមហ៊ុនខ្មែរយើងនាំចូលហើយផលិតផលនេះក៏ល្អប្រើខ្លាំងខ្លាំងដែរមួយមួយនិយាយរួមទៅខ្ញុំលក់ដាច់ទាំងអនឡាញខ្ញុំលក់ដាច់ទាំងនៅតូបហើយប្រភេទនេះហានិយាយរួមទៅគឺស្រួលក្នុងការប្រើប្រាស់មែនតើណាមួយមួយដោយសារអីគឺក្នុងសម្បកដបគឺគេសរសេរជាអក្សរខ្មែរស្រាប់អញ្ចឹងយើងប្រើទៅគឺទទួលបានផលតែម្ដងហើយប្រភេទនេះមិនថាមាន់ដែលយើងចិញ្ចឹមថែឬក៏មាន់ដែលជុលរួចខ្សោយត្រូវរបួសឬក៏មាន់ដែលអន់ចំណីយើងអាចប្រើបានណាប្រភេទនេះហើយនិយាយរួមទៅឃើញតបតូចចឹងឯណាមួយមួយប៉ុន្តែចាក់បានច្រើនដងមែនតើណាហើយក្នុងមួយដបហ្នឹងគឺចំណុះ 10 cc មួយមួយណាហើយបើសួរថាចាក់បានប៉ុន្មានដងគឺខ្ញុំនិយាយថាចាក់បានច្រើនដងដោយសារអីប្រភេទថ្នាំចាក់គឺគេប្រើតាក់តងទៅនឹងគីឡូណាមិនថាគីឡូតូចគីឡូធំទេអញ្ចឹងយើងអាចប្រើទៅតាមនឹងបើគីឡូធំទៅយើងចាក់ញឹកឆាប់អស់បើគីឡូតូចអាចទៅតាមនឹងអញ្ចឹងណាមួយមួយប៉ុន្តែបើនិយាយពី X5 វិញគឺខ្ពស់ខ្ពស់ជូនតែម្ដងណាហើយបើមួយមួយមានតម្រូវការតាក់ទងទៅនឹងប្រភេទថ្នាំថែឬក៏ប្រភេទថ្នាំចាក់មុនជុលជំនួយកម្លាំងជំនួយសរសៃឈាមជំនួយក្របឈាមក្រហមអីអាចតាក់ទងមកកាន់ page ឬក៏ Telegram ដែលខ្ញុំដាក់លើវីដេអូនេះជូនតែម្ដងសម្រាប់មួយមួយនៅសៀមរាបអាចមកជាផ្ទាល់នៅហាងបានអរគុណ។